ត្រឹមតែ8ខែឆ្នាំ2022វៀតណាមសម្រេចបានអត្រាពាណិជ្ជកម្មជិតស្មើនឹងពេញមួយឆ្នាំ2021ក្នុងទំហំទឹកប្រាក់ជិត4000លានដុល្លារអាមេរិកអត្រាពាណិជ្ជកម្មវៀតណាមឬទឹកប្រាក់នៃការនាំចេញទំនិញមានលឺការនាំចូលនោះបានកាន់ឡើងដល់ទឹក4000លានដុល្លារអាមេរិកនៅត្រឹម8ខែឆ្នាំ2022នេះ ពោលគឺចំនួននេះស្ទើរតែស្មើគ្នានឹងអត្រាពាណិជ្ជកម្មនៅពេញមួយឆ្នាំ2021ទៅហើយដែលមានជាង4000លានដុល្លារអាមេរិកតាមរយៈកំណើនអត្រាពាណិជ្ជកម្មគូនេះត្រូវបានគេរំពឹងថាវៀតណាមនឹងអាចសម្រេចបានកំណើនទៅតាមកោដៅនៅឆ្នាំនេះបើទោះបីបច្ចុប្បន្នការនាំចិញ្ចែងកំពុងប្រឈមនឹងបញ្ហាធំធ odial ក្ដីនេះបើតាមទួលេខពីកាល័យស្ថិតិទូតទៅរបស់វៀតណាមក្រមការងារសាព័រមាន Digital Cambodia សម្រាប់រឿងនេះដូចទៅទៅ នាំចេញរបស់វៀតណាមនៅ8ខែឆ្នាំ2022សម្រេចបានកំណើនជាង17%មានដល់ទៅជាង250ពាន់លានដុល្លារជាមួយនឹងកំណើន២ខ្ទង់នៃការនាំចេញផលិតផលស្បែកជើងកាត់ដេរនិងគ្រឿងម៉ាស៊ីនក្នុងនោះដែរអាមេរិកនៅតែជាទីផ្សារធំបំផុតរបស់វៀតណាមដោយមានតម្លៃទឹកប្រាក់ដល់ទៅ778ពាន់លានដុល្លារដោយឡែកការនាំចូលរបស់វៀតណាមនៅរយៈពេល8ខែឆ្នាំនេះដែរមានកំណើនដល់ទៅជាង13% ដោយមានទឹកប្រាក់សរុប7247ពាន់លានដុល្លារឲ្យប្រទេសជិនគឺនៅតែជាទីផ្សារនាំចូលដ៏ធំជាងគេបំផុតរបស់វៀតណាមដោយមានតម្លៃទឹកប្រាក់នាំចូលជាង82ពាន់លានដុល្លារតាមទួលលេខនេះបានបង្ហាញឲ្យឃើញថាវៀតណាមសម្រេចបានអត្រាពាណិជ្ជកម្ម74ពាន់លានដុល្លារនៅ8ខែឆ្នាំនេះធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនវៀតណាមមានអំណាចពាណិជ្ជកម្មដល់ទៅជាង3500លានដុល្លារឯណោះ ក្រសួងឧស្សាហកម្មនិងពាណិជ្ជកម្មវៀតណាមបានផ្ជាកកថាពាណិជ្ជកម្មសរុបរបស់វៀតណាមនៅឆ្នាំនេះមានដល់368ពាន់លានដុល្លារកើនឡើងប្រហែល7%ពោលគឺការកើនឡើងកម្ពស់ដៅរបស់រដ្ឋាភិបាលដែលបានដៅទុគ8%ទៅទៀតទោះយ៉ាងណាក្រសួងឧស្សាហកម្មនិងពាណិជ្ជកម្មវៀតណាមបានអះអាងថាសេដ្ឋកិច្ចវៀតណាមក៏នៅជួបប្រឈមនឹងបញ្ហាលំបាកជាច្រើនទៀតផងដែរដោយជារបស់ការកើនឡើងនៃអតិផរណាសកលដែលនាំឲ្យមានការចំណាយធ្លាក់ចុះ បិទស្ទេនៅក្នុងទីផ្សារនាំចេញធំធំរបស់វៀតណាមដូចជាអាមេរិកនិងអឺរ៉ុបតែម្ដងជាមួយគ្នានេះអ្នករោគស៊ីនៅក្នុងវិស័យនាំចេញផលិតផលជាច្រើនក៏បានបង្ហាញពីក្តីបារម្ភអំពីការធ្លាក់ចុះការលក់នៅក្នុងទីផ្សារធំធំទាំងនោះផងដែរសមាគមផលិតនិងនាំចេញគ្រឿងសម្បត្តិវៀតណាមបានអះអាងនៅក្នុងរបាយការណ៍ថ្មីៗនេះថាការនាំចេញគ្រឿងសម្បត្តិទៅកាន់ទីផ្សារអាមេរិកបានធ្លាក់ចុះប្រហែលជាង30%នៅក្នុងខែសីហាដោយសារតែនៅអាមេរិក មានជួបបញ្ហាអតិផរណាក្នុងគម្រិតខ្ពស់ມັນធ្លាប់មាននៅក្នុងរយៈពេលប្រជាជាង40ឆ្នាំមកនេះការថយចុះនៃកំណើននាំចេញនេះក៏កើតមានផងដែរនៅក្នុងទីផ្សារអឺរ៉ុបជាមួយគ្នានេះសមាគមផលិតធ្វើពីឈើរបស់វៀតណាមបានអះអាងថាស្ថានទូតអាមេរិកមានការបង្កើនការត្រួតពិនិត្យទៅលើក្រុមហ៊ុននាំចេញឈើវៀតណាមដែលបញ្ហានេះនឹងធ្វើឲ្យការនាំចេញផលិតផលឈើទៅអាមេរិកថយចុះនៅប្រមាណខែខាងមុខនេះ